សេចក្តីណែនាំស្តីពីវិធានការបង្ការជំងឺ COVID-19 នៅតាមស្ថាប័នសាធារណៈនិងឯកជនក្នុងភូមិសាស្ត្រខេត្តពោធិ៍សាត់បច្ចុប្បន្នដោយសារមានការរីករាលដាលនៃជំងឺ COVID-19 នៅតាមបណ្ដាប្រទេសមួយចំនួនលើពិភពលោកពិសេសការរីករាលដាលក្នុងតំបន់និងការរកឃើញករណីថ្មីៗរបស់អ្នកមានផ្ទុកមេរោគ COVID-19 ទាំងជនបរទេសនិងជនជាតិខ្មែរនៅក្នុងព្រះរាជាណាចក្រកម្ពុជាផ្ដើមចេញពីកត្តាខាងលើនេះដើម្បីចូលរួមជាមួយរាជរដ្ឋាភិបាលនិងក្រសួងសុខាភិបាលក្នុងការទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 រដ្ឋបាលខេត្តពោធិ៍សាត់សម្រេចដាក់ចេញនូវវិធានការចាំបាច់មួយចំនួនដល់លោកអភិបាលនៃគណៈអភិបាលក្រុងស្រុកលោកលោកស្រីប្រធានមន្ទីរអង្គភាពជវិញខេត្តមេឃុំចៅសង្កាត់ប្រធានគ្រឹះស្ថានសាធារណៈនិងឯកជនម្ចាស់រោងចក្រសហគ្រាសក្រុមហ៊ុនកសិដ្ឋានស្ថាគារផ្ទះសំណាក់ភោជនីយដ្ឋាននានាក្នុងខេត្តដូចខាងក្រោម1ត្រូវណែនាំមន្ត្រីបុគ្គលិកឲ្យស្វាគមន៍គ្នាដោយលើកដៃសំពះតាមទំនៀមទម្លាប់ខ្មែរជៀសវាងការចាប់ដៃ2អប់រំមន្ត្រីបុគ្គលិកនិងអតិថិជនឲ្យលាងសម្អាតដៃជាមួយសាប៊ូនិងទឹកស្អាតឬអាល់កុលលាងដៃឲ្យបានញឹកញាប់នៅពេលដៃកខ្វក់បន្ទាប់ពីក្អកកណ្ដាស់មុនពេលបរិភោគក្រោយបន្ទោបង់ឬបន្ទាប់ពីប៉ះពាល់សត្វឬលាមកសត្វ3រៀបចំឲ្យមានកំប៉ុងអាល់កុលសម្រាប់លាងដៃឬកន្លែងលាងសម្អាតដៃដោយទឹកនិងសាប៊ូនៅតាមការិយាល័យកន្លែងធ្វើការនិងតាមកន្លែងបម្រើសេវារបស់ខ្លួន4ត្រូវណែនាំមន្ត្រីបុគ្គលិកឲ្យពិនិត្យតាមដានសុខភាពរបស់ខ្លួនជាប្រចាំប្រសិនបើមានបញ្ហាសុខភាពពិសេសមានរោគសញ្ញាណាមួយដូចជាគ្រុនក្តៅហៀសំបោរឈឺបំពង់កក្អកកណ្ដាស់ពិបាកដកដង្ហើមត្រូវជំរុញឲ្យគាត់ទៅពិនិត្យព្យាបាលនៅមណ្ឌលសុខភាពឬមន្ទីរពេទ្យបង្អែកដែលនៅជិតឲ្យសម្រាកពីការងារឬផ្អាកទទួលសេវា5ប្រសិនបើមានបុគ្គលិកឬអតិថិជនណាម្នាក់មកពីបរទេសឬរួមដំណើរជាមួយឬធ្វើការជាមួយឬប៉ះពាល់អ្នកជំងឺ COVID-19 ក្នុងអំឡុងពេល14ថ្ងៃមានរោគសញ្ញាណាមួយដូចជាគ្រុនក្តៅក្អកកណ្ដាស់ហៀសំបោរឈឺបំពង់កពិបាកដកដង្ហើមត្រូវទូរស័ព្ទជាបន្ទាន់ទៅកាន់លេខ115ឬតាក់ទងលោកប្រធានមន្ទីរសុខាភិបាលតាមប្រព័ន្ធទូរស័ព្ទលេខ012 81 96និង986ត្រូវអប់រំណែនាំដល់មន្ត្រីបុគ្គលិកនិងអតិថិជននៅពេលក្អកកណ្ដាស់ត្រូវខ្ទប់មាត់ច្រមុះដោយប្រើកន្សែងក្រមាកែងដៃឬក្រដាសរួចបោះចោលក្នុងធុងសំរាមភ្លាមហើយលាងសម្អាតដៃ7ណែនាំដល់មន្ត្រីបុគ្គលិកនៅពេលប្រស្រ័យទាក់ទងជាមួយបុគ្គលដែលមានរោគសញ្ញាដូចជាគ្រុនក្តៅក្អកកណ្ដាស់ហៀសំបោរឈឺបំពង់កពិបាកដកដង្ហើមត្រូវរក្សាចម្ងាយលើសពី1.50ម៉ែត្រ8មន្ទីរការងារនិងម្ដងម្ដាលវិជាជីវៈខេត្តត្រូវរួមសហការជាមួយរដ្ឋបាលក្រុងស្រុកបន្តពិនិត្យនិងតាមដានលើពលករដែលបានត្រឡប់ពីបណ្ដាប្រទេសដែលកំពុងរីករាលដាលនៃជំងឺបើមានករណីសង្ស័យនិងមានរោគសញ្ញាណាមួយត្រូវមានវិធានការឲ្យបានគ្រប់មុខ9មន្ទីរព័ត៌មានខេត្តត្រូវសហការជាមួយមន្ទីរសុខាភិបាលដើម្បីផលិតឯកសារអប់រំសុខភាពនិងវិធានការចាំបាច់ក្នុងការទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 និងសហការជាមួយរដ្ឋបាលក្រុងស្រុកឃុំសង្កាត់មេដឹកនាំសាសនាធ្វើការអប់រំផ្សព្វផ្សាយជូនដល់ប្រជាពលរដ្ឋគ្រប់សហគមន៍
10រដ្ឋបាលខេត្តពោធិ៍សាត់សូមអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋក៏មានការភ័យខ្លាចនិងភ្ញាក់ផ្អើលទៅនឹងព្រឹត្តិការណ៍ដែលបានជម្រាបជូនខាងលើសូមបងប្អូនបន្តអនុវត្តវិធានការថែរក្សាសុខភាពនិងការពារខ្លួននិងបន្តប្រកបរបរប្រចាំថ្ងៃជាប្រក្រតីសូមបងប្អូនប្រជាពលរដ្ឋផ្ដល់សេចក្តីទុកចិត្តមកលើរាជរដ្ឋាភិបាលកម្ពុជាដែលមានក្រសួងសុខាភិបាលជាសេនាធិការបានធ្វើកិច្ចសហការជាមួយអង្គការសុខភាពពិភពលោកនិងមជ្ឈមណ្ឌលប្រយុទ្ធនឹងជំងឺឆ្លងសហរដ្ឋអាមេរិកក្នុងការចាត់វិធានការការពារទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 ក៏ដូចជាបន្តការងារផ្នែកវិទ្យាសាស្ត្រលើករណីខាងលើនេះរដ្ឋបាលខេត្តពោធិ៍សាត់សង្ឃឹមយ៉ាងមុតមាំថាឯកឧត្តមលោកជំទាវលោកអង្ញាអ្នកអង្ញាលោកលោកស្រីទាំងអស់ក្នុងភូមិសាស្ត្រខេត្តពោធិ៍សាត់នឹងយកចិត្តទុកដាក់អនុវត្តនូវវិធានការខាងលើប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់ដើម្បីការពារខ្លួនយើងនិងប្រជាពលរដ្ឋមិនឲ្យឆ្លងជំងឺ COVID-19 នេះថ្ងៃពុធ10រោចខែផល្គុនឆ្នាំកុលឯកសារពុទ្ធសករាជ2563ពោធិ៍សាត់ថ្ងៃទី18ខែមីនាឆ្នាំ2020អភិបាលខេត្តហត្ថលេខានិងត្រាម៉ៅថូនិន